បានន័យថាអាកាសធាតុគឺខុសគ្នាឡងដាច់ហ្មងបងប្អូនប្តីយើងក៏ប្រាប់ថាពេលយប់ -5 អង្សាទេប៉ុន្តែពេលដែលភ្លឺឡើងមកប្រើតនៈភាពវាវាហៀងកាក់កៅឡើងវិញបន្តិចគឺ -1.3 អង្សាទេបានន័យថា -1 អង្សាទេជាងចាក៏ពេលយប់មិញក៏ថាតិចជាក់ជាក់មែនតែនហើយនេះពងធ្លាក់ប្រិលហ្មងបងប្អូនបងប្អូនខ្លះក៏ប្រហែលញ៉ាំថាជាក់មកជីវិតរបស់គាត់ណា គាត់ចង់ឲ្យបានប៉ះព្រិលស្ទៀបព្រិលភ្លូកព្រិលចាខ្ញុំចង់ជែកបងប្អូនណាបើបងប្អូនទៅលេងល្អជាពិសេសប្រទេសជប៉ុនឬក៏ប្រទេសអរ៉ុបផែកប្រទេសណាក៏បានដែរឲ្យប្រទេសធ្លាក់តកពីខែ11ទៅរហូតដល់ខែ3ចាពេលហ្នឹងគឺមាននៅសតធ្លាក់តកហើយធ្លាក់ពេញមិនទុកហ្នឹងគឺពាក់កណ្ដាលខែ1ឬក៏ពាក់កណ្ដាលខែ2បងប្អូនដើមខែ2ហ្នឹងគឺធ្លាក់ពេញមិនទុកចំពោះតំបន់មកខ្ញុំគឺតិចណា ប្រទេសជប៉ុនតំបន់ផ្សេងហាប្រទេសជប៉ុននេះគ្នាតំបន់ផ្សេងគេអត់សូវតិចឯងប៉ុន្តែទីក្រុងនិកូរបស់ខ្ញុំនោះគឺតិចហ្មងនិយាយថាគឺថាមករស់នៅនោះគឺថាទ្រាំណាបងប្អូននេះទស្សនៈក្នុងផ្ទះខ្ញុំបែបខ្ញុំក៏ថត់ហើយមើលក៏ថាអូននៅតែដុតភ្លើងក្នុងផ្ទះអញ្ចឹងបងប្អូន deng ផ្ទះជនជាតិជប៉ុនណាគឺភ័យច្រើនសាំងសាំងពីឈើគាត់អត់សូវសាំងសាំងពីថ្មពីឥដ្ឋដូចយើងទេ ជម្រាបសួរពុកម៉ែមីមីងបងប្អូននិងក្មួយៗទាំងអស់គ្នាសុខសប្បាយដែរឬទេចាថ្ងៃនេះជួបជាមួយនឹងខ្ញុំសំភោះជាថ្មីម្ដងទៀតហើយនៅវីដេអូថ្មីមួយទៀតចាប្រហែលជាបងប្អូនឆ្ងល់ចេញក្បាលវីដេអូមកគឺឃើញតារូបថតខ្ញុំដល់លេងនៅស្រុកខ្មែរម្នាក់ឯងអញ្ចឹងណាចាជីកទូផងកាន់ក្ពើផងកាន់ពោះផងដល់ញ៉ាំបាយដល់ថតរូបមួយបងស្រីមួយបងប្រុសចា តែពុតគឺខ្ញុំមកសុខខ្មែរហ្នឹងគឺមានកាងាខ្ញុំមិនមែនមកដើរលេងទេប៉ុន្តែខ្ញុំឆ្លាតចង់និយាយឆ្លាតដើរលេងនេះគឺបាញ់ស្រងខ្ញុំញ៉ាំនៅភាសាឈុកមាសកាពីព្រឹកមិញចាហើយបងប្អូនឃើញ Telegram ហ្នឹងចានេះគឺជាការតាក់តងរវាងខ្ញុំនិងប្តីខ្ញុំ នៅស្រុកជប៉ុននឹងខ្ញុំហ្នឹងគឺតាមរយៈ Telegram ហើយខ្ញុំបានប្រាប់គាត់ថាវីដេអូដែលខ្ញុំថើទាំងអស់ហ្នឹងឲ្យគាត់អាប់ឡូតចូលឲ្យខ្ញុំបងប្អូនខ្ញុំថតវីដេអូនៅស្រុកខ្មែរប៉ុន្តែប្តីខ្ញុំគឺជាអ្នកដែលគាត់អាប់ឡូតដោនឡូតវីដេអូហ្នឹងឲ្យយទោផុសបាននេះថាខ្ញុំផ្ញើគាត់តាម Telegram ហ៎បងប្អូនហើយបងប្អូនមើលនេះគាត់ប្រាប់ថាឥឡូវហ្នឹងឯងម្ដងផ្ទះយើងអូនព្រឹកមិញនេះឯងគឺឡានសុទ្ធតែព្រិលសុទ្ធតែទឹកកក បងប្អូននឹងយុបមិញគាត់ប្រាប់ថា -5 អង្សាទេនៅក្នុងពេលដែលខ្ញុំកំពុងនំពេញនេះគឺពេលយុបដេកគេងបើកដេកក៏បានគេងក៏បានគឺ5សង់ទីម៉ែត្រចាស់អញ្ចឹងមានន័យថាអកាសធាតុគឺខុសគ្នាឡើងដាច់ហ្មងបងប្អូនបើដូច្នេះគាត់ប្រាប់ថាពេលយុប -5 អង្សាទេប៉ុន្តែពេលដែលភ្លឺឡើងមកប្រើតនៈភាពវា វិញកောက်កៅឡើងវិញបន្តិចគឺ -1.3 អង្សាសេបានន័យថា -1 អង្សាសេជាងចាក៏ពីជប់មិញក៏ថាតិចជាក់ជាក់មែនតែនហើយនេះពងធ្លាក់ប្រិលហ្មងបងប្អូនបងប្អូនខ្លះក៏ប្រហែលញ៉ាំថាជាក់មកជីវិតរបស់គាត់ហ្នឹងគាត់ចង់ឲ្យបានប៉ះព្រិលស្ទៀបព្រិលភ្លូកព្រិលចាខ្ញុំខ្ញុំជាក់បងប្អូនណាបើបងប្អូនទៅលេងលអស់ជាផ្សេងប្រទេសជប៉ុនឬក៏ប្រទេសអរ៉ុបឯប្រទេសណាក៏បានដែរឲ្យប្រទេសធ្លាក់ទឹកកក ពីខែ11ទៅរហូតដល់ខែ3ចាស់ពេលហ្នឹងគឺមាននៅសតធ្លាក់តកឲ្យធ្លាក់ពេញមន្ទុកហ្នឹងគឺពាក់កណ្ដាលខែ1ឬក៏ពាក់កណ្ដាលខែ2បងប្អូនដើមខែ2ហ្នឹងគឺធ្លាក់ពេញមន្ទុកចំពោះតំបន់របស់ខ្ញុំគឺត្រជាក់ណាស់ប្រទេសជប៉ុនតំបន់ផ្សេងប្រទេសជប៉ុននេះគ្នាតំបន់ផ្សេងគេអត់ស្គាល់ត្រជាក់ទេប៉ុន្តែទីក្រុងនីកូរបស់ខ្ញុំហ្នឹងគឺត្រជាក់ហ្មងនិយាយថាគឺថាមកនោះហ្នឹងគឺថាត្រមឡាបងប្អូននេះទស្សនវិជ្ជាក្នុងផ្ទះខ្ញុំបែបខ្ញុំក៏ថត់ឲ្យមើលក៏ថា អូននៅតែដុតភ្លើងក្នុងផ្ទះអ៊ីចឹងបងប្អូនដឹងទេផ្ទះជនជាតិជប៉ុនណាគឺភាកច្រើនសាំងសង់ពីឈើគាត់អត់សូវសាំងសង់ពីថ្មពីឥដ្ឋដូចយើងទេកន្លែងនេះគឺរៀបឥដ្ឋដីសាតែយើងដាក់លរបងប្អូននេះបងប្អូនមើលសីតុណ្ហភាពមើលដកដក1.3អង្សាសេបាននៃសីតុណ្ហភាពក្រៅផ្ទះហើយ16.3អង្សាសេហ្នឹងគឺសីតុណ្ហភាពក្នុងផ្ទះ ជាដោយសារយើងដុតភ្លើងអញ្ចឹងផ្ទះយើងវាឡើង16អង្សាសេនោះក្នុងផ្ទះយើងហ្នឹងប៉ុន្តែយើងនៅតែត្រូវការពាក់អារងាអញ្ចឹងបងប្អូនដោយសារ16អង្សាសេគឺយើងនៅតែមានអារម្មណ៍លងាខ្ញុំមកដឹងថានៅប្រទេសផ្សេងទៀតគេធ្វើមកយេដោយសារខ្ញុំមកដដែលទៅនោះនៅប្រទេសផ្សេងទៀតប៉ុន្តែខ្ញុំឮសូរថាបណ្ណអាមេរិកអីគឺគេបង្កប់ប្រព័ន្ធទឹកក្តៅអីតាមម្ចាំងអញ្ចឹងណាហើយគេប្រើផ្លៅអកេសនីយេអញ្ចឹង ម្ចាំងនោះគឺកาะកដៅហើយនៅប្រទេសគេពាក់ခៅយឺដូចនៅរដូវសំមើចឹងតែចំពោះជប៉ុនខុសគ្នាបងប្អូនណាហើយជនជាតិជប៉ុនគាត់ថាបើសងសងប្រទេសធ្វើអំពីថ្មគឺវាស៊ីភ្លើងច្រើនប៉ុន្តែអាគីដឹងអាសងសងធ្វើអំពីថ្មអាគីកពុះពោះបងប្អូនណាតែបើប្រទេសប្រជាជនធម្មតាភិកច្រើនគាត់សងសងពីឈើព្រោះដល់ពេលរដូវធ្លាក់ទឹកកកទៅឈើគឺវាអត់សូវតាចខ្លាំងដូចប្រទេសនេះធ្វើពីឥដ្ឋទេចា៎ បងប្អូនវីដេអូនេះខ្ញុំបរិហាញជូនបងប្អូនប៉ុណ្ណឹងហើយបើយល់ជំរាបបងប្អូនប៉ុណ្ណឹងបើបងប្អូនមិនយល់បងប្អូនអាចបើកវីដេអូនេះហើយស្ដាប់ម្ដងទៀតព្រោះពេលខ្លះគឺខ្ញុំនិយាយចឹងទៅគឺទៅហួសហេតុតប៉ែឡតហើយចប់ដែលអណ្ដឹងខ្លួនចា៎អរគុណបងប្អូនច្រើនដែលតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមជួបបងប្អូននៅវីដេអូក្រោយៗទៀត complex ណាបងប្អូនតាមដាន Facebook page ខ្ញុំជាប់ជាប្រចាំខ្ញុំនឹងចែករំលែកចំណេះដឹងផ្សេងៗទាក់ទងនឹងជីវិតប្រចាំថ្ងៃទាក់ទងនឹងការធ្វើម្ហូបទាក់ទងនឹងបញ្ហានៅក្នុងសង្គមនានាទាក់ទងនឹងជីវិតគ្រួសារចា៎ពីសុភមង្គលនិយាយទៅអ្វីដែលខ្ញុំអាចចែករំលែកបានគឺខ្ញុំនឹងចែករំលែកនៅលើ Facebook page នេះទាំងអស់ខ្ញុំអរគុណបងប្អូនទាំងអស់គ្នាដែលទទួលរយៈខ្ញុំហើយខ្ញុំពេលដែលខ្ញុំស្នាក់នៅប្រទេសកម្ពុជារយៈពេលមួយថ្ងៃនេះគឺជួបគឺបងប្អូនរយៈខ្ញុំមែនតែន កាន់ខ្ញុំអរគុណច្រើនខ្ញុំជួនប្អូនបងប្អូនទាំងអស់គ្នាសុខសប្បាយសូមជម្រាបលាណាបាយបាយ